ដំបងខ្ញុំប្រកាសណាសូមក្រាបថ្វាយបង្គំព្រះតេជគុណនិងលោកគ្រូអ្នកគ្រូទាំងអស់ចឹងខ្ញុំប្រកាសណាសូមឲ្យព្រះតេជគុណពន្យល់នៃអត្ថន័យសិល5តើសិល5អាចជួយដោះស្រាយបញ្ហាសង្គមបានអ្វីខ្លះអូសិល5ជួយដោះស្រាយបញ្ហាសង្គមខ្លះគិតទៅជួយច្រើនណាយើងអត់ភ័យទៅណាមកណាអត់ខ្លាចណាគេបៀតបៀនធ្វើបាបយើងទេណាគឺវាយ៉ាងស្រួលលេគាត់បើយើងមនុស្សយើងដេញកាប់ដេញសម្លាប់គ្នាភ័យណាទៅណាមកណាអត់ស្រួលទេមែនទេទាំងអស់គ្នាហ៊ានចេញអត់បើមានគេតាមកាប់តាមសម្លាប់អីចឹងកូនតាមផ្លូវកាន់កវិតកាន់បថៅហ៊ានទេអត់ទេអូវេទនាហ្មងចឹងបើអ្នកកាន់សិលបានណាយើងទៅណាស្រួលអត់មានភ័យព្រោះអត់មានណាជុំកភ្លើងកាន់កបិតទី1ទី2ទៅណាមកណាអត់ភ័យរឿងគេលួចទេហើយបើកន្លែងនឹងសម្បូរចោលស្រួលចិត្តអត់កូនជិះម៉ូតូជិះអីទៅអត់ទេអូភ័យកូនឯងកុំទៅអាផ្លូវនឹងអត់បានទេចឹងហើយបើយើងទាំងអស់គ្នាមានជីវភាពសមរម្យហើយយើងអត់លួចអត់ឆាតអីទេថាស្រួលចិត្តដាក់ម៉ូតូដាក់ឡានអត់ភ័យទេកូនភ័យអត់ទុកម៉ូតូទុកកង់អីណាមិនទាន់កាន់សិលគ្រប់គ្នាដល់ចឹងភ័យបើគេកាន់សិលគ្រប់គ្នាដាក់តាណាក៏អីដែរចឹងណាហ្នឹងហើយបើលោកគ្រូធ្លាប់ទៅប៉ារីសហ៎និយាយដើមប៉ារីសចាមានពីណាបងអូនណាធ្លាប់ទៅទីក្រុងប៉ារីសហ៎ហើយយើងពីនេះឮថាទីក្រុងប៉ារីសហ្នឹងវាអស្ចារ្យណាដល់ទៅមានអីចោលហើយច្រឡំតែពាក់កវលពាក់អញ្ជៀនពាក់ខ្សែកដាក់លុយក្នុងកប៉ៅអីច្រើនគ្រោះថ្នាក់បដ ாய் មានលោកនោះធ្លាប់លោកដាក់ថង់យាមទៅហើយអាចោនោះវាស្មានតែក្នុងថង់យាមហ្នឹងមានអីគាត់មានអីមានលួយវាខំទៅលួចចូលក្នុងថង់យាមដល់ហើយលោកថាំងមកលួចអីអាត្មាដាក់នេះសោកដៃកុំឲ្យត្រជាក់ណាព្រោះលោកដឹងថានៅនឹងសបោអីគាត់សបោអីចោនៅតួឯហ្វែលអាសអេទៅគេអាសអាហ្នឹងណាសបោវាលួចមានអីបានបើលោកដាក់គ្រាន់តែសោកកុំឲ្យត្រជាក់យើងដល់អញ្ចឹងយើងមានអារម្មណ៍ល្អអត់បើមានចោលអញ្ចឹងអត់ទេណាអញ្ចឹងបើយើងរៀនធ្វើម៉េចឲ្យល្អទាំងអស់គ្នាជីវភាពល្អទៅហើយកុំធ្វើអាក្រក់អញ្ចឹងយើងអត់ភ័យទេហើយមួយទៀតរឿងប្តីប្រពន្ធក្បត់ចុះក្បត់ឡើងអានេះស្មាទោសភាសាឥឡូវអាក្រក់គេស្អីសាហាយស្មន់អីចឹងធ្លាប់លឺទេទាំងអស់គ្នាធ្លាប់លឺទេហើយឃើញរឿងអញញ៉ៃយើងឃើញទេអូញ៉ៃហើយបើពីអ្នកប្តីប្រពន្ធស្មោះត្រង់គ្នាទៅល្អកល្អឿនរកស៊ីធូធាអត់មានបញ្ហាអីហើយនឹងមួយទៀតរឿងកុហកអូរាល់ថ្ងៃរឿងខ្ចីលុយមិនសងកុហកបោកប្រាស់អូវេទនាអានឹងចូលអត្តនាទានផងកុហកផងហើយនឹងបញ្ហាពិបាកជាងគេគឺសូរាអូគ្រោះថ្នាក់លោកគ្រូបារម្ភមែនតែនរឿងសូរានេះព្រោះយុវជនប៉ុណ្ណេះកំពុងពេញកម្លាំងកសាងខ្លួនកសាងគ្រួសារកសាងប្រទេសជាតិថ្លើមបាត់ខូចកលៀនបាត់មហារាជស្អីហើយព្រះមហារាជពវៀនហើយទៅតឹងពឹងពោស្អីកើតហើយមួយទៀតរឿងទឹកនោមផ្អែមបានហើយអាយុទៅ8 10ហើយងាប់ទៅកសាងស្អីបើកសាងតែខ្លួនមិនរួចផងមែនទេហ្នឹងហើយអនុមោទនាហើយសរុបមកវិញតែបើមានសិលអត់សូវមានបញ្ហាក្នុងសង្គមទេ